ជាទីស្រឡាញ់មានផ្សាយជូនទស្សនាចាប់ពីថ្ងៃទី14ខែមីនាឆ្នាំ2015តទៅរៀងរាល់ថ្ងៃសៅរ៍និងថ្ងៃអាទិត្យចាប់ពីម៉ោង7ដល់ម៉ោង7:30ព្រឹក